បាទម៉ូតូហ្នឹងវាខ្សែដុំភ្លើងវាភ្លើងអ៊ីវអ៊ីវបាទហើយយើងលាងទឹកសម្អាតផ្លុំខ្យល់លាងសាំងអីបាទស្អាតមកយើងចាក់កៅស្រោចទៅលើដុំភ្លើងទាំង8ដុំហ្នឹងមកបាទអញ្ចឹងដោយសារវាប្រេះកៅពាក់មីវាដល់អញ្ចឹងទៅវាភ្លើងខ្សោយវាឆ្លងដល់អញ្ចឹងទៅយើងត្រូវការលាងឲ្យស្អាតហើយយើងនឹងហាលវាឲ្យស្ងួតបាទហើយឥឡូវនេះយើងចាប់ដើមយកវាមកធ្វើតេស្តវាស់មើលបាទបើសិនជាវាស់បានដល់ឈានដល់9គឺបានន័យថាដុំភ្លើងហ្នឹងគឺសាកអាគុយបានល្អហើយភ្លើងមុខក៏បានល្អដែរបាទតែឥឡូវនេះយើងជាក់ស្ដែងគឺបានត្រឹមខ្ទង់6ទៅ7អញ្ចឹងដុំភ្លើងហ្នឹងគឺវាភ្លើងសាកបានល្អបាទនៅក្នុងចន្លោះហ្នឹងណាកុំឲ្យតែវាបានតែ2 3អីហ្នឹងអាហ្នឹងខ្សោយខ្លាំងណាបងបងប្អូនបាទអញ្ចឹងអត់តែវាស់បាន5 6 7ដល់9ហ្នឹងគឺល្អសាកអាគុយបានពេញលេញគឺ13 14វ៉ុលបាទពេលយើងវាស់ទៅលើអាគុយដាក់ចូលក្នុងម៉ូតូដែលយើងវាស់ទៅគឺវាបានបែបហ្នឹង13 14គឺពេញលេញមកវាចូលអាគុយបានល្អហ្នឹងហើយហើយខ្ញុំប្រាប់ផ្ដើមធ្វើតេស្តវាស់វែងសាល់បយបងប្អូនទស្សនាមើលបាទគឺបាន5 6អាចឈានដល់7បាទអញ្ចឹងដុំភ្លើងហ្នឹងយើងអាចប្រើបានបាទនេះគឺខ្ញុំធ្វើជាក់ស្ដែងលើខ្លួនឯងពិតពិតហ្មងបាទ។